ដោយជាមានក្លិនមិនល្អគ្រឿងចាក់ជាច្រើនគ្រឿងកំពុងធ្វើអាជីវកម្មជីកកកាយរករ៉ែដីឥដ្ឋតាមដីចំណីស្ទឹងជីក្រែងគណៈអាជ្ញាធរធ្វើមិនដឹងប្រជាពលរដ្ឋក្នុងមូលដ្ឋានភូមិរកាឃុំពងរកក្រោមស្រុកជីក្រែងខេត្តសៀមរាបបានឲ្យអ្នកសារព័ត៌មានដឹងថាគេឃើញគ្រឿងចាក់ជាច្រើនគ្រឿងបានធ្វើអាជីវកម្មជីកកកាយរករ៉ែដីឥដ្ឋតាមដីចំណីស្ទឹងជីក្រែងពេលខ្លះក៏មានការឆ្លោះប្រកែកគ្នាដោយសារការជីកកកាយដីប៉ះពាល់ដល់កន្លែងកប់ខ្មោចប៉ុន្តែនៅពេលដែលអ្នកសារព័ត៌មានសួរនាំបែរជាពួកគាត់និយាយថាមិនហ៊ានប្រាប់ទេពួកគាត់ថាបើចង់ដឹងពិតឲ្យទៅមើលខ្លួនឯងទៅនៅព្រឹកថ្ងៃទី15ខែមករាឆ្នាំ2023អ្នកសារព័ត៌មានបានចុះទៅយកព័ត៌មានតាមសេចក្តីផ្ដល់ព័ត៌មានរបស់ប្រជាពលរដ្ឋនៅភូមិរកាឃុំពងរក្រោមស្រុកជីក្រែងខេត្តសៀមរាបបានឃើញអេសកាចំនួន2គ្រឿងកំពុងធ្វើសកម្មភាពជីកកកាយដីចំណីស្ទឹងដែលជាដីរដ្ឋមែនបរិសម្នាក់ឈ្មោះចិនបាននិយាយថាបច្ចុប្បន្នគាត់រស់នៅភូមិរកាឃុំពងរក្រោមស្រុកជីក្រែងគឺជាម្ចាស់អេសកាមួយគ្រឿងនិងបងប្រុសរបស់គាត់រស់នៅភូមិឃុំជាមួយគ្នាក៏មានអេសកាមួយគ្រឿងដែរចំពោះការជីកកកាយដីចំណីស្ទឹងនេះមានផលប្រយោជន៍ពីរដំណាក់កាលដោយទី1ដីសើមលើជីកដឹកយកទៅលក់ឲ្យប្រជាពលរដ្ឋចាក់តាមគេហដ្ឋាននិងទី2ដីជាន់ក្រោមជាដីរ៉ែឥដ្ឋត្រូវជីកដឹកយកទៅលក់ឲ្យសិប្បកម្មឡឥដ្ឋនានាក្នុងស្រុកជីក្រែងប្រភពដដែលបន្តថាចំពោះរណ្ដៅតូចឬធំនិងរាក់ឬជ្រៅអាស្រ័យទៅលើរ៉ែដីឥដ្ឋមានតិចឬច្រើននៅរាក់ឬក៏នៅជ្រៅនៅពេលដែលអ្នកកាសែតសួរថាចុះចំពោះផ្លូវច្បាប់ការធ្វើអាជីវកម្មលើដីចំណីស្ទឹងដែលជាសម្បត្តិរដ្ឋដើម្បីប្រយោជន៍ផ្ទាល់ខ្លួនគិតយ៉ាងណាវិញលោកចិនឆ្លើយថាគាត់មានសិល្បៈចែករំលែកហើយប៉ុន្តែមិនបានប្រាប់ថាចែករំលែកទៅខាងណាខ្លះនោះទេពាក់ព័ន្ធនឹងករណីខាងលើនេះអង្គភាពសារព័ត៌មាន Morenews បានទូរស័ព្ទទៅលោកខឹមសំអែលអនុប្រធានការិយាល័យបរិស្ថានកសិកម្មស្រុកជីក្រែងដើម្បីសាកសួរប៉ុន្តែលោកខឹមសំអែលបែរជាឲ្យសួរទៅលោកម៉ៅជាអភិបាលរងស្រុកជីក្រែងទទួលបន្ទុកកិច្ចការនេះបន្ទាប់មកអង្គភាពយើងបានដាក់សំណួរនិងរូបភាពមួយចំនួនបញ្ជូនទៅឲ្យលោកម៉ៅជាតាមប្រព័ន្ធ Telegram លោកបានចូលមើលហើយតែពុំមានការឆ្លើយតបអង្គភាពយើងរងចាំទទួលរាល់ការបកស្រាយជុំវិញករណីនេះពីអ្នកពាក់ព័ន្ធផងដែរ